OK ហ្នឹងហើយអឺជំរាបសួរអ្នកទាំងអស់គ្នាក៏ដូចជាអរគុណចំពោះការលើកទឹកចិត្តក៏ដូចជាអឺវងវត្តសិល្បៈក៏ដូចជាបងប្អូនដែលជូនពរនេះខ្ញុំនៅពេលដែលខ្ញុំឈឺអឺខ្ញុំទទួលស្គាល់ថាខ្ញុំឈឺមែនហើយអឺខ្ញុំឈឺខ្លាំងហើយអឺជំងឺហ្នឹងគឺវាមានយូរមកហើយក៏ប៉ុន្តែដោយសារតែអឺ វាដល់ពេលដែលខ្ញុំត្រូវទៅជួបពេទ្យដោយសារតែពេទ្យក៏តែងតែណាត់ខ្ញុំរហូតប៉ុន្តែខ្ញុំតែងតែពន្យាពេលរហូតអញ្ចឹងទៅក៏វាប៉ះពាល់ខ្លាំងដល់សុខភាពខ្ញុំធ្វើឲ្យខ្ញុំពិបាកនៅក្នុងការគេងពិបាកនៅក្នុងការធ្វើអីមួយវាវាពិបាកខ្លាំងនិយាយទៅហើយជំងឺរបស់ខ្ញុំអឺមិនមែនគេងនៅលើគ្រែក៏មិនមែនអីអីទៅស្អីដល់ថ្នាក់នេះនៅក្នុង Facebook កំពុងតែមានខ្ពៀវវឹកវរហ្នឹងទេអត់ទេខ្ញុំចង់បញ្ជាក់ថារូបភាពដែលគេផុសដែលបងប្អូនបានឃើញហ្នឹងគឺជារូបភាពចាស់ដែលនេះខ្ញុំមួយទៀតរូបថត MV ហើយមួយទៀតគឺជារូបដែលខ្ញុំឈឺមែនតើពេលហ្នឹងគឺឆ្នាំ2014គឺខ្ញុំធ្លាប់ឈឺធ្ងន់ម្ដងអញ្ចឹងដែរតែវាជារូបចាស់ហើយរូបថ្មីខ្ញុំមានប៉ុន្តែខ្ញុំអត់ផុសទេអញ្ចឹងសូមមេត្តាកុំឲ្យមានការពិបាកតែប៉ុណ្នេះខ្ញុំនៅអាចធ្វើការបាននៅអាចជ្រាបបានក៏ប៉ុន្តែគាត់ណាសុខភាពជាមួយនឹងកម្លាំងគឺស្ទើរវាអត់អាចនឹងអឺវាមានថាមពលខ្ពស់ឲ្យខ្លាំងអីទេវាមិនអាចជាជាអ្នកដែលមានសុខភាពល្អខ្លាំងដូចកាលពីមុននេះវាគាត់អាចនឹងអាចច្រៀងបានឲ្យធ្វើអីបានធម្មតាវាមិនអាចដូចពីមុនច្រើនពេកព្រោះតាមការណែនាំរបស់ពេទ្យពេទ្យអត់ឲ្យយើងធ្វើអីដែលធ្ងន់ធ្ងរពិបាកបាក់ឯងអញ្ចឹងអរគុណមែនតើចំពោះពុកម៉ែបងប្អូនដែលបានបារម្ភខ្ញុំនិងស្រឡាញ់ខ្ញុំនិងគ្រប់គ្រងខ្ញុំអញ្ចឹងខ្ញុំសូមបញ្ជាក់ថាមួយទៀតនៅក្នុងរូបភាពដែលខ្ញុំចង់និយាយនេះកាលពីមកសមមិញខ្ញុំបង្ហាញអារម្មណ៍ខ្ញុំមួយក៏ពិតពេលដែលខ្ញុំទៅពេទ្យខ្ញុំតែងតែបារម្ភពីកូនក្រុមរបស់ខ្ញុំវាជាការពិតគឺខ្ញុំអត់ដឹងថាតើគាត់ត្រូវគិតមិនគឺបត់អ្វីឲ្យត្រូវសម្លេងរបស់គាត់ពេលហ្នឹងហើយដូចជាមានអារម្មណ៍ថាឯកាក៏មានអារម្មណ៍ថាផុសអឺផុសពីអារម្មណ៍ខ្លួនឯងបន្ទាប់មកខ្ញុំក៏បានលុបចេញវិញហើយបន្ទាប់មក admin របស់ខ្ញុំគាត់យកផុសទៅវិញហើយចំពោះរូបមួយនេះអឺចង់បញ្ជាក់ប្រាប់ថារូបហ្នឹងវាមិនមែនជារូបក្នុងពេទ្យទេប៉ុន្តែដោយសារយើងទៅសេអត់ច្បាស់អញ្ចឹងទៅវាអាចមានការយល់ច្រឡំរូបនេះគឺក្នុងបទចម្រៀងឯងអញ្ចឹងសូមកុំឲ្យមានការយល់ច្រឡំច្រើនហើយខ្ញុំមានរូបថតនៅក្នុងពេទ្យរបស់ខ្ញុំប៉ុន្តែខ្ញុំអត់ហ៊ានផុសឲ្យកុំឲ្យបងប្អូនពិបាកអញ្ចឹងខ្ញុំចង់និយាយថាខ្ញុំអាចធ្វើការបានធម្មតាអត់អីទាំងអស់មានសុខភាពល្អហើយកុំឲ្យមានការអឺអីច្រើនខ្ញុំយល់ហើយអរគុណមែនតើខ្ញុំមិនទុំខ្សោយដល់ថ្នាក់គេងនៅលើគ្រែហ្នឹងទេបានថាវាក៏មិនមែនមានសុខភាពល្អដែរដូចខ្ញុំនិយាយទៅដែរអញ្ចឹងខ្ញុំត្រូវទៅការទៅជួបពេទ្យតាមការណាត់ប៉ុន្តែខ្ញុំតែងតែពជាពជាដោយសារខ្ញុំធ្វើការច្រើនអញ្ចឹងខ្ញុំពជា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 ទៅដល់ថ្ងៃដែលខ្ញុំមិនអាចពជាបានគឺខ្ញុំត្រូវចេញទៅតាំងយប់អញ្ចឹងអឺអាចធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងហើយដូចខ្ញុំសូមបញ្ជាក់ខ្ញុំឈឺពិតមែនហើយជំងឺរបស់ខ្ញុំគឺមិនមែនទៅតែឈឺទេខ្ញុំឈឺយូរហើយអញ្ចឹងរាល់ជំងឺរបស់ខ្ញុំគឺវាជាជំងឺចាស់របស់ខ្ញុំទេខ្ញុំវាពាក់ព័ន្ធនឹងជំងឺរបស់ខ្ញុំតែប៉ុណ្ណឹងហើយកុំឲ្យជឿនៅលើរូបនៅក្នុង Facebook ហ្នឹងហើយរូបចាស់ចាស់របស់ខ្ញុំគេយកមកផុសហ្នឹងគឺសូមបងប្អូនកុំឲ្យមានការបារម្ភអីអឺម៉ែខ្ញុំនៅតែធ្វើការបានអាចនៅតែច្រៀងបានក៏ប៉ុន្តែមិនអាចធ្វើអីដែលលើសពីកម្លាំងខ្លួនឯងបានទេតែប៉ុណ្្នឹងឯងដោយសារតែមួយរយៈហ្នឹងមួយទៀតទៅមុនពេលដែលពួកខ្ញុំធ្វើការដោយសារខ្ញុំអត់ទៅពេទ្យទីមួយខ្ញុំជាមួយដេវីតព្យាយាមធ្វើបទចម្រៀងព្យាយាមធ្វើអីច្រើនជាពិសេសខ្ញុំនិងដេវីតព្យាយាមធ្វើនៅជាបទចម្រៀង original អញ្ចឹងទៅមានការស្មុគស្មាញតិចអាចធ្វើភាសាថា stress អញ្ចឹងក៏វាអាចប៉ះពាល់ដល់សុខភាពខ្លួនឯងអញ្ចឹងដោយសារថាវាការធ្វើការដែលមិនចេះគិតរបស់ខ្ញុំហ្នឹងបានប៉ះពាល់ដល់សុខភាពដល់របស់ខ្លួនឯងអញ្ចឹងប៉ុន្តែខ្ញុំសប្បាយចិត្តនៅក្នុងការធ្វើដោយសារតែនេះជាការងារដែលខ្ញុំស្រឡាញ់ជាការងារដែលខ្ញុំពេញចិត្តនឹងធ្វើការមួយដេវីតដោយសារតែបទចម្រៀងទាំងអស់គឺខ្ញុំពេញចិត្តក្នុងការធ្វើហើយក៏វាជារឿងមួយដែលហៅថាក្បាលរឹងដែលមិនសូវស្ដាប់ពេទ្យអញ្ចឹងទៅគឺធ្វើឲ្យខ្ញុំមានបញ្ហាវារៀងខ្លាំងដែរមុនពេលដែលខ្ញុំទៅហ្នឹងអញ្ចឹងបន្ទាប់ពីខ្ញុំមកទៅជួបពេទ្យហើយខ្ញុំនឹងមានការណាត់បន្តទៀតដោយពេទ្យគាត់នឹងណែនាំថាទៅធ្វើម៉េចធ្វើម៉េច OK អញ្ចឹងអរគុណអរគុណចំពោះវត្តមានពុកម៉ែបងប្អូនជាពិសេសអរគុណទៅដល់រៀមច្បងសិល្បករគ្រប់រូបជាពិសេសសិល្បករទាំងអស់និងពុកម៉ែបងប្អូនទូទាំងប្រទេសដែលបានបារម្ភពីខ្ញុំអញ្ចឹងម៉ែខ្ញុំសូមបញ្ជាក់ថាអាចធ្វើការបានច្រៀងបានមិនដូចរូបក្នុងហ្នឹងទេអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថារូបក្នុង Facebook គឺជារូបចាស់ទេរូបថ្មីរបស់ខ្ញុំតែពិនិត្យសុខភាពគឺខ្ញុំមិនផុសសូម្បីតែមួយសន្លឹកអរគុណច្រើន។